bà xong cái đợt số đó bằng bộ tộc này chỉ đi rồi án bà xong phát cũng một cái video này một chi monetary economics bà lần nàyយើងចូលដល់មេរៀនទី3និយាយអំពី financial market បាទទីផ្សារហិរញ្ញវត្ថុអូខេបាទបងប្អូនទាំងគ្នាទីមត្រីនៅក្នុងមុខវិជ្ជានេះគឺវាផ្ដោតទៅលើភាគហ៊ុនបាទហើយនឹងបានបំណុលបាទដែលត្រូវចរាចរនៅក្នុងទីផ្សារមូលបត្រហើយនឹងណែនាំឲ្យស្គាល់អំពីទីផ្សារមូលបត្រតើមានស្ថានភាពយ៉ាងដូចម្តេចខ្លះបាទឥឡូវសូមពិនិត្យមើលមាតិកាសំខាន់បន្តិចបងប្អូនអូខេនៅក្នុងមេរៀនទី3យើងមាន5ចំណុចសំខាន់ដែលបងប្អូននឹងទទួលបានទី1គឺ function of financial market and financial intermediary បាទមុខងារនៃទីផ្សារហិរញ្ញវត្ថុនិងអន្តរការីហិរញ្ញវត្ថុអូខេអញ្ចឹងពីរហ្នឹងដូចគ្នាណាមុខងារពួកគេដូចគ្នារវាងអន្តរការីហិរញ្ញវត្ថុហើយនិងទីផ្សារហិរញ្ញវត្ថុបាទបន្តមកទៀតទី2ឲ្យបងប្អូនបានស្គាល់អំពីរចនាសម្ព័ន្ធនៃទីផ្សារហិរញ្ញវត្ថុបាទ structure of financial market អូខេរីឯទី3 financial instrument បាទឧបករណ៍ហិរញ្ញវត្ថុបាទចឹងក្នុងឧបករណ៍ហិរញ្ញវត្ថុនោះវាមានពីរប្រភេទមានឧបករណ៍ដើមទុនហើយនិងឧបករណ៍បំណុលបាទចឹងចាំជជែកគ្នាលម្អិតនៅក្នុងនោះបាទមួយទៀតគឺ role of financial intermediaries បាទតួនាទីនៃអន្តរការីហិរញ្ញវត្ថុអូខេចឹងខាងលើគឺនិយាយពីមុខងារហើយនៅក្នុងចំណុចទី4និយាយអំពីតួនាទីដែលអន្តរការីហិរញ្ញវត្ថុធ្វើមាននេះខ្លះបាទចំណែកទី5គឺ type of financial intermediary បាទប្រភេទនៃអន្តរការីហិរញ្ញវត្ថុបាទអញ្ចឹងបងប្អូននឹងត្រូវស្គាល់ឬក៏បានយល់5ចំណុចសំខាន់នៅក្នុងមេរៀននេះបាទតោះអញ្ចឹងយើងកុំឲ្យខាត់ពេលយូរយើងចូលទៅសិក្សាចំណុចទី1តែម្ដងអូខេបងប្អូនទាំងគ្នាជាទីមេត្រីបាទ function of financial market and financial intermediary បាទអញ្ចឹងយើងមើលអត្ថន័យរបស់វាបន្តិចបងប្អូនណាគេថា financial market and financial intermediaries perform the function of channeling fund from agents who have saved fund and want to lend to agents who need fund and want to borrow អូខេជាយើងប្រែថាអន្តរការីហិរញ្ញវត្ថុនិងទីផ្សារហិរញ្ញវត្ថុគឺប្រតិបត្តិនៅមុខងារក្នុងការធ្វើឬក៏បង្កើតនៅបណ្ដាញមូលនិធិchanneling fund បណ្ដាញមូលនិធិមានថាជាប្រព័ន្ធលំហូរលុយបាទអូខេពីភ្នាក់ងារមួយដែលគាត់មានលុយសន្សំទុកហើយចង់ឲ្យគេខ្ចីទៅឲ្យភ្នាក់ងារមួយទៀតដែលត្រូវការលុយបាទហើយចង់ខ្ចីអូខេបងប្អូនអញ្ចឹងពួកគាត់ជាអ្នកដែលភ្ជាប់រវាងអ្នកដែលមានលុយចង់ឲ្យគេខ្ចីឬក៏ចង់ផ្ដល់ទៅឲ្យគេរកស៊ីហើយនឹងភ្ជាប់ឲ្យជាប់ជាមួយនឹងអ្នកដែលត្រូវការលុយនេះបាទអញ្ចឹងដំណើរការវាគឺលំហូរលុយហ្នឹងគឺរត់នៅក្នុងទីផ្សារហិរញ្ញវត្ថុនិងអន្តរការីហិរញ្ញវត្ថុនេះឯងបាទអូខេ This function is illustrated quite nicely in the Miskin figure បាទលោក Miskin គាត់បានបង្ហាញខាងក្រោមតិចនេះបាទfigure 1 which also serve conveniently to introduce us to a number of other concepts and terms បាទអញ្ចឹងគេថាការបង្ហាញអំពីមុខងារនេះគឺមើលតាមរូបភាពរបស់ Miskin ដែលគាត់បានលើកឡើងបង្ហាញឡើងហើយធ្វើឲ្យយើងងាយស្រួលក្នុងការពន្យល់ហើយនឹងពាក់ព័ន្ធជាមួយនឹងទស្សនៈឬក៏អត្ថន័យផ្សេងៗដែរអូខេបងប្អូនទាំងនេះជាទីមេត្រីអញ្ចឹងក្នុងសភៅយើងរៀង error បន្តិចត្រង់ថានេះ figure 1នេះគឺនៅក្រោមចំណុចទី2បាទនេះអានេះតាមពិតត្រូវនៅខាងក្រោមទៅនេះបងប្អូនណាតោះអញ្ចឹងអភ័យទោសផងសម្រាប់ error តោះឥឡូវខ្ញុំនឹងបញ្យល់រូបភាពនេះឲ្យបងប្អូនមើលបន្តិចអូខេតោះក្នុងរូបភាពនេះគឺគេបង្ហាញរវាងអន្តរការីហិរញ្ញវត្ថុបាទគឺខាងលើនេះបងប្អូនបាទ financial intermediary អន្តរការីហិរញ្ញវត្ថុហើយខាងក្រោមគឺ financial market អញ្ចឹងពួកគេនៅចន្លោះស្មើគ្នារវាងក្រុមនេះជា lender អ្នកមានលុយឲ្យគេខ្ចីហើយនឹង borrower គឺជាអ្នកដែលចង់ខ្ចីលុយបាទចាំបងប្អូនមើលមធ្យោបាយនៅក្នុងការផ្ដល់លុយពីអ្នកដែលមានលុយឲ្យខ្ចីទៅឲ្យអ្នកចង់បានលុយហ្នឹងគឺយើងមានពីរវិធីបាទវិធីទី1គេហៅ indirect finance គឺលុយត្រូវបញ្ជូនតាមអន្តរការីបាទអញ្ចឹងអ្នកមានលុយនេះតាក់ទងអន្តរការីហើយអន្តរការីគេស្គាល់អ្នកដែលខ្ចីអញ្ចឹង
លុយគឺហូរមកអន្តរការីហើយមកចូលដល់អ្នកខ្ចីផ្ទាល់តែម្ដងអាចមកជួបបាយទី1ឬក៏លុយហូរតាមអន្តរការីហើយទម្លាក់មកក្នុង financial market បាទហើយ financial market បញ្ចេញទៅឲ្យក្រុមនេះបើសិនជាអន្តរការីគាត់រកមិនឃើញឬក៏មិនស្គាល់ច្បាស់អំពីអ្នកដែលខ្ចីនេះអញ្ចឹងគាត់អាចចូលក្នុងទីផ្សារដើម្បីស្វែងរកអ្នកដែលល្អអ្នកដែលមានន័យថាអ្នកដែលត្រូវការលុយហើយមានលក្ខណៈស្ថានភាពប្រសើរអូខេទី2បើសិនជាអ្នកដែលមានលុយឲ្យគេខ្ចីនេះឬក៏មានលុយវិនិយោគគាត់គ្រាន់បើគាត់មានសមត្ថភាពយល់ដឹងអំពីទីផ្សារហិរញ្ញវត្ថុគាត់អាចចូលទៅផ្ទាល់លុយរបស់គាត់អាចចូលមកនេះផ្ទាល់បាទចូលមកនេះផ្ទាល់គេហៅថា direct finance បាទគឺមូលនិធិឬក៏ការឲ្យលុយចូលទៅការវិនិយោគឬក៏ទិញពីហ៊ុននោះដោយផ្ទាល់បាទអញ្ចឹងយើងត្រូវយល់ពីដំណើរការក្នុងការទិញអីផ្សេងៗហ្នឹងបាទយើងជាអ្នកចាត់ចែងទាំងអស់ទាំងសេវាកម្មទាំងអីហួសហើយលក្ខណៈណាថ្លៃបង់ថ្លៃប្រតិបត្តិការនៅលើទីផ្សារហ្នឹងគឺយើងអ្នករៀបចំទាំងអស់បាទយើង direct ជាមួយនឹងអ្នកលក់អូខេបងប្អូនអញ្ចឹងនៅពេលដែលយើងចូលមកនេះផ្ទាល់គឺយើងទិញបាទទិញបានបំណុលឬក៏ទិញភាគហ៊ុនអីចឹងទៅអូខេបើយើងតាមនេះគឺឲ្យទៅនេះទិញឲ្យយើងបាទបន្តហ្នឹងហើយវាអត់ផ្ទាល់ទេអូខេរីឯខាងនេះដែរបងប្អូនខាងនេះគាត់បានទទួលលុយតាមរយៈនឹងដូចគ្នាតាមរយៈអន្តរការីហិរញ្ញវត្ថុឬក៏តាមរយៈទីផ្សារហិរញ្ញវត្ថុបាទហើយគាត់បើសិនជាត្រូវសងទូទាត់វិញគឺទូទាត់តាមរយៈនេះបងប្អូនណាពួកក្រុមនេះអត់ទូទាត់ផ្ទាល់ជាមួយអន្តរការីទេទូទាត់លុយតាមរយៈទីផ្សារហិរញ្ញវត្ថុហើយទីផ្សារហិរញ្ញវត្ថុរុញមកឲ្យអ្នកដែលផ្ដល់លុយឲ្យខ្ចីនេះបាទអញ្ចឹងអ្នកដែលមានលុយឲ្យខ្ចីមានជាអាចដូចជាក្រុមគ្រួសារមួយមានក្រុមហ៊ុនមានរដ្ឋាភិបាលនិងមានបរទេសអូខេហើយអ្នកដែលត្រូវការលុយក៏មានដូចជាពិសេស business បាទចម្បងគេតើមកមានរដ្ឋាភិបាលបាទត្រូវការខ្ចីបើនៅប្រទេសគេគឺរដ្ឋាភិបាលខ្ចីប្រជាពលរដ្ឋឬក៏អ្នកវិនិយោគឬអីនៅក្នុងប្រទេសហ្នឹងហ្មងបាទតាមរយៈការបោះបានបំណុលលក់បាទ household អាចមានដែរបាទតិចតួចទេបងប្អូនក្រុមគ្រួសារមិនសូវទេបាទហើយនឹង foreigner បាទអញ្ចឹងអាពីរនេះលើនេះសំខាន់ជាងគេបាទពីរនេះសំខាន់ជាងគេដែលមានសមត្ថភាពនៅក្នុងការចូលក្នុងទីផ្សារហើយបោះបានបំណុលលក់ឬក៏បោះភាគហ៊ុនលក់អូខេបងប្អូនអូខេអញ្ចឹងបញ្ជាក់បន្ថែមក្រុមនេះគឺជាក្រុមដែលចេញ security issue security បោះមូលបត្របាទដែលមូលបត្រហ្នឹងអាចជាបំណុលអាចជាទុនបងប្អូនណាអាចជាបំណុលអាចជាទុនអញ្ចឹងក្នុងនេះគេបញ្ជាក់ថា security គឺជា financial instrument បាទ financial instrument គឺឧបករណ៍ហិរញ្ញវត្ថុនេះវាមានទុនបំណុលដែលខ្ញុំលើកខាងដើមហ្នឹងបាទហើយគេដាក់ថា claim on income or asset បាទអញ្ចឹងនៅពេលដែលយើងកាន់មូលបត្រណាអ្នកដែលកាន់មូលបត្រគឺមានសិទ្ធិទៅទាមទារយកបានពីផលចំណេញរបស់ក្រុមហ៊ុននោះឬក៏អាចជាការគ្រប់គ្រងឬក៏ទាញយកនៅទ្រព្យចេញពីក្រុមហ៊ុននោះបានបាទនៅពេលដែលយើងកាន់មូលបត្រហ្នឹងអូខេបងប្អូនអញ្ចឹងនេះគឺជារូបភាពនៅក្នុងទីផ្សារមូលបត្រណាដំណើរការទីផ្សារហិរញ្ញវត្ថុហើយនិងអន្តរការីហិរញ្ញវត្ថុឥឡូវឆ្លៀតបង្ហាញបងប្អូនអំពីទីផ្សារមូលបត្រកម្ពុជាបន្តិចបងប្អូនណាបងប្អូនទាំងគ្នាជាទីមេត្រីបងប្អូនអាចចូលមកទស្សនាឬក៏ពិនិត្យមើលទីផ្សារមូលបត្រកម្ពុជាតាមរយៈអាស័យដ្ឋានមួយនេះគឺ csh.com.kh អូខេបងប្អូននៅពេលដែលយើងចូលនឹងមកយើងទទួលបាននៅ home page មួយដែលជាទូទៅជាភាសាអង់គ្លេសហើយបើសិនជាបងប្អូនចង់បង្ហាញជាភាសាខ្មែរបងប្អូនចុចនៅលើប៊ូតុងខាងឆ្វេងដៃខាងលើបាទអាចចុចទៅវាចេញជាអក្សរខ្មែរវិញបាទអញ្ចឹងយើងអាចពិនិត្យមើលទី1ស្ថានភាពទីផ្សារឥឡូវខ្ញុំបើកនេះគឺថ្ងៃអាទិត្យណាម៉ោង4ម៉ោង7:05ហ្នឹងអញ្ចឹងទីផ្សារបិទហើយបាទទីផ្សារបិទតាំងពីល្ងាចថ្ងៃសុក្របាទសុក្រថ្ងៃសៅរ៍អាទិត្យគឺអត់ដំណើរការទេអញ្ចឹងគេប្រាប់ថាបិទណាអូខេបន្តមកសន្ទុះបាទភាគហ៊ុនហ្នឹងគឺក្នុងសប្តាហ៍នេះគឺគិតត្រឹមថ្ងៃសុក្រហ្នឹងគឺមានការកើនឡើង 0.02% បាទបើសន្ទុះវាស្មើនឹង 0.15 សន្ទុះវាណាគិតជាភាគរយគឺ 0.02 បាទហើយចំណែកនេះវាលោតចុះលោតឡើងអំពីតម្លៃភាគហ៊ុនបច្ចុប្បន្ន last price គិតត្រឹមថ្ងៃសុក្រនេះបាទនេះតម្លៃហូរហែមកភាគហ៊ុននៅក្នុងទីផ្សារមូលបត្រយើងក្រុមហ៊ុនដែលលក់ភាគហ៊ុនដូចជាឡើងដល់ទៅ6ឬ7ហើយបងប្អូនណាអូខេអញ្ចឹងបងប្អូនអាចមើលព័ត៌មានដូចជាច្បាប់បាទ
anh được rất để chỉ đào bọc cá ấy hô hai để bẻ pon tìm sang một bát bằng pon ai chôm mười này bán ok thì pi đầm nai ca robot CSX và miền ca trading và khả năng ca tình lụa vì miền phi hôn hay năng bàn bầm nol ok miền tình lụa phi hôn miền tình lụa bàn bầm nol chẳng là ní dương mình bàn thay bàn bầm nol mười tiệt hời một phần ném bàn bầm nol ní khi mình toàn bàn mới thì tham mà đang theo không nào khác đây bom bàn bầm nol ní ok và chẳng khi mình toàn bàn mà pin đặt lâm ẩn là lại thế chứ một phần ai ní còn là nịp chi port miền bẹ port mình đang bàn bầm nol ok ní listing and disclosure mà ní bẹ port năng cầm hôn cho bằng chi hay năng ấy xem nhé benefit of listing or anh ấy để tô năng ca cho bằng chi hay Paul bị giỏi này ca cho bằng chi đã bị lộ mùi bạt mũi nó một bộ ảnh mười được không đi và cái bò dài hồ hài cho máuต่อมาที่ครั้งนี้คือมีน product and service มีนนี่ index របស់ CSX អញ្ចឹងទីផ្សារមូលបត្រមួយគឺមាន index របស់គេដើម្បីឲ្យយើងហ្នឹងយកវាមកវិភាគបងប្អូនមកវិភាគ index ហ្នឹងដើម្បីមើលពីហានិភ័យមើលពីអីទៅលើភាគហ៊ុនឬក៏បានបំណុលហ្នឹងបាទអញ្ចឹងយើងយកសន្ទុះមកវិភាគឧទាហរណ៍យើងចង់វិភាគហានិភ័យឲ្យបានល្អយើងយកសន្ទុះវាចំនួន60សន្ទុះអាច60ខែជាទូទៅ60ខែអញ្ចឹងយើងអាចចូលទៅកន្លែង index ហ្នឹងហើយយើងអាចយកសន្ទុះវានេះបាទសន្ទុះនៅក្នុងទីផ្សារនេះមិនទាន់ល្អដូចនៅក្នុង Yahoo ឬក៏នៅក្នុងក្រុមហ៊ុនធំទេបាទទីផ្សារមូលបត្រធំណាបាទមិនទាន់បានល្អប្រសើរឡើយទេមើលទៅដូចជាយើង download យកអត់ទាន់បាន download យកបានផងនេះគាត់ប្រើប្រព័ន្ធមុនរកសន្ទុះអីណាហូហើយឡាក់ប៉ុន្តែមិនទាន់អាចមើលឃើញនៅឡើយទេបើនៅក្នុងបងប្អូនចូលក្នុង Yahoo Finance ចង់បានសន្ទុះអីយើងអាចមើលឃើញណាដូចជាសន្ទុះរបស់ខ្ញុំផ្លេចបាត់ហើយបាទដែលជាសន្ទុះធំទូទៅហ្នឹងអញ្ចឹងក្រុមហ៊ុននៅក្នុងហ្នឹងគេអាច search មើលសន្ទុះគ្រប់ទីផ្សារបានអូខេខ្ញុំមកពេញទៅផងខ្ញុំខានបើអាខានពង្រៀននៅមុខជា corporate finance យូរចង់ផ្លេចណាបងប្អូនបាទតោះឥឡូវយើងទៅទៀតសិនបន្តមកទៀតនៅមាននេះ company information តកតងទៅនឹងក្រុមហ៊ុនដែលលក់បានភាគហ៊ុននេះណាមាននេះបងប្អូនចូលមកមើលនេះទៅចូលឡើង company information ហើយឡើង stock ហើយរើសយក listing list companies អូខេអញ្ចឹងក្រុមហ៊ុនទាំងនេះជាក្រុមហ៊ុនដែលលក់ភាគហ៊ុនបាទដែលមានអីគេនេះទៅចូលថ្មីនេះបងប្អូនអីគេ Pastech បាទ Pastech Cambodia អូខេនេះផ្ដល់សេវាកម្មខាងបច្ចេកវិទ្យាខ្ញុំចង់ផ្លេចបច្ចេកវិទ្យាអីថ្ងៃមុនចូលមើលម្ដងហើយបាទដែលគាត់បានចូលទីផ្សារគឺថ្ងៃទី12ខែ8ឆ្នាំ2020យើងនេះហើយបន្ទាប់មកទៀតគឺ ABC នេះគឺ Aklida បងប្អូនណា Aklida ចូលមុន Pastech នេះបន្តិចណាគឺចូលថ្ងៃទី25ខែ5 2020រីឯកំពង់ផែស្វយ័តក្រុងបរសេនុបាទគឺចូលនៅឆ្នាំ2017មានភ្នំពេញ SEZ PLC នេះបាទផែដូចជាផែមិនតំបន់សេដ្ឋកិច្ចពិសេសរាជធានីភ្នំពេញបាទអូខេចូលឆ្នាំ2016ហើយនេះកំពង់ផែស្វយ័តភ្នំពេញផែគោកបងប្អូននេះអូខេចូលឆ្នាំ2015 Grand Twin International អានេះរោងចក្រកាត់ដេរគឺចូលនៅឆ្នាំ2014ហើយនឹងភ្នំពេញ Water Supply Authority បាទអាជ្ញាធររដ្ឋកោទឹកភ្នំពេញបាទចូលឆ្នាំ2012ចូលមុនគេបំផុតដែលប្រកាសបើកទីផ្សារមូលបត្រមុនគេអូខេដែលគាត់បានចូលណាអូខេនេះយើងចង់មើលរឿងលម្អិតនេះចុចមើលអានឹងបន្តទៅបងប្អូនណារីឯក្រុមហ៊ុនដែលលោកបានបំណុល new bonds listing យើងមើលមានក្រុមហ៊ុនណាខ្លះបាទអញ្ចឹងក្រុមហ៊ុនលោកបានបំណុលបានចុះបញ្ជីច្រើនណាស់ហើយតាំងពីឆ្នាំ2018មកដែរតែមាននេះគេហៅថា bank មាន LLC Cambodia មាន A មាន B ខ្ញុំមិនច្បាស់ដែរទេអានេះមិនមានន័យថាម៉េចទេធនាគារតែមួយទេមាន Advent Banks of Asia Limited ABA មានភ្នំពេញ Commercial Bank មានភ្នំពេញ Commercial Bank ខ្ញុំមិនសូវយល់ដែរមិនដឹងមានពីរនេះដូចថាអី
RMA Cambodia PLC ប្រាសាទ Microfinance Institute PLC បាទអូខេអញ្ចឹងក្រុមនេះជាក្រុមដែលអាចលក់បានបំណុលបានចុះបញ្ជីអញ្ចឹងហើយអាចបោះបានបំណុលលក់បានដែរនៅក្នុងទីផ្សារមូលបត្របងប្អូនបាទអញ្ចឹងមានភាគច្រើនជាធនាគារបងប្អូនភាគច្រើនជាធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអូខេដែលលក់បានបំណុលហើយបងប្អូនអញ្ចឹងយើងអាចមើលព័ត៌មានហូរហែលឡើងមកតមកទៀតគឺ market delta មាន index អូនេះដែល index គឺនៅនេះមានដែរនេះបាទនេះបងប្អូននេះអូខេល្អប្រសើរគួរសមដែរតាមិញខ្ញុំមើលនៅក្នុងនេះគាត់តែឃើញការកណនាសន្ទុះទេបាទពេលយើងចង់បាន delta គឺយើងយកនៅក្នុង market index នេះបាទអញ្ចឹង index យើងអាចរើសយកមកបានតែមួយទេ index group មានតែ CSX index បាទហើយយើងរើសមកព្រៀតពីថ្ងៃណាដល់ថ្ងៃណាឧទាហរណ៍ថាបងប្អូនចង់យកឆ្នាំប្រហែលឆ្នាំ2019មកឧទាហរណ៍បាទឆ្នាំ2019ខែ1អូខេ hold on today បាទយ៉ាស្អីទាំងបងហើយនេះចេះមកចុះបញ្ចេះវិញអូអត់បានទេមិនទាន់សូវល្អសោះបាទចុចយក6ខែឬក៏3ខែឬក៏1ខែហ្នឹងចុចបានអញ្ចឹងអានេះយើងយកអានេះ from វាគួរទៅ from ហ្នឹងវាគួរចេញពីអានេះអាច2019អញ្ចឹងទៅវាគួរទៅបានបងប្អូននេះហើយខែ chain ថ្ងៃទី1អូខេហើយនេះ20ចឹងទៅអូខេខែនេះមកចុងខែ October ទៅបាទចុងខែទៅបាទឲ្យ search បងប្អូននេះអញ្ចឹងតន័យវាបានមកអត់ឃើញអូនេះតន័យគេនេះវាសេចនៅក្រោមបាទតាមធម្មតាយើងត្រូវអាច download វាបានហ្នឹងណា data information usage policy ឯណាហោះហើយអត់ឃើញបងប្អូនតាមពិតបើក្បួនវា search យើង search ហើយយើងអាច download file ហ្នឹងបានដើម្បីយកទៅវិភាគបាទតែនេះមិនទាន់នេះគាត់អាច search មើលឃើញទេបាទយកទៅវិភាគអីក៏មិនទាន់បានដល់ឡើយទេអូខេបងប្អូនបាទនេះ index នៅក្នុងទីផ្សារមូលបត្រហើយបន្តមកទៀតមាន education and publication បាទអានេះយើងអាចមើលក្នុងនឹងបន្ថែមទៅបងប្អូនព័ត៌មានពាក់ព័ន្ធនឹងការបោះភាគហ៊ុនរបស់អីផ្សេងបាទអូខេអញ្ចឹងការណែនាំអំពីទីផ្សារមូលបត្រខ្ញុំសូមបង្ហាញប៉ុណ្ណេះបាទអញ្ចឹងសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាហើយសូមគោរពលាបងប្អូនប៉ុណ្ណេះសិនបាទ